ឃើញប្រសង់ដើរបិណ្ឌបាតនេះបាតអត់ស្ពាយក្នុងចពោទេយកមកស្ពាយក្រៅចពោខ្លះមិនស្ពាយជាងយកមកទាកពីមុខជាដូចទៅដៅគោចឹងអានឹងមួយណាអត់មានទេណាប្រសង់ពីបុរាណស្ពាយក្នុងចីវរទេអានឹងសំព្រះមេគុណព្រះមន្ត្រីសង្ឃអីទាំងធម្មយុត្តទាំងមហាមានទាំងធម្មយុត្តទាំងមហានិកាយគេទាំងអស់សូមឲ្យអប់រំយើងកុំឲ្យធ្វើយ៉ាងវាប្រះចាកប្រពៃណីអានេះគេថាពុទ្ធសាសនានឹងខ្មែរហ្នឹងណាពុទ្ធសាសនាខ្មែរពីមុនគេស្ពាយបាតក្នុងចីវរទេអានេះវិញចឹងដល់ថ្ងៃវាប្រះចាកណាដែលថាមិនថែរក្សាពុទ្ធសាសនានឹងខ្មែរណាបញ្ជាសូមអប់រំណាសូមអប់រំអ្នកទទួលខុសត្រូវគឺមន្ត្រីសង្ឃហ្នឹងហើយមានមេគុណអនុគុណចៅអធិការទាំងអស់ព្រោះព្រះសង្ឃទាំងអស់មានមន្ត្រីសង្ឃហ្នឹងដែរក៏សង្ឃបិតាជាឪរបស់អ្នកបួសអត់មានម៉ែទេតែបានដែរតែចង់បានម៉ែហ្នឹងគេផងទទួលខុសត្រូវជោគវាសនាធំបំផុតគឺត្រូវឲ្យទៅចូលរៀននៅពុទ្ធិកសិក្សាអានឹងសំខាន់ជាងគេទាំងអស់ដើម្បីឲ្យព្រះសង្ឃលោកមានកម្រិតបព្វធម៌មានធនធានគឺចំណេះវិជ្ជាចេះដឹងបានរស់នៅស្រួលហើយឲ្យតែលោករៀនចេះដឹងទៅលោកចង់នៅជាអ្នកបួសរហូតក៏បានលោកចង់លាសិក្ខាក៏បាននៅតែមានប្រយោជន៍ដូចគ្នានៅជាព្រះសង្ឃចេះដឹងលោកទេសនាទូនមានប្រាប់បរិស័ទសឹកទៅជាករិយាវាទៅបំរើកិច្ចការរបស់រដ្ឋគឺល្អមានចំណេះវិជ្ជាទៅនឹងវាមានប្រយោជន៍ទាំងពីរយ៉ាងហើយមិនថារឿងខាត់មិនខាត់ទេកណាបើជំរុញឲ្យតែរៀនអាចចង់នៅក៏នៅទៅចង់សឹកទៅក៏សឹកទៅអត់បញ្ហាឲ្យតែចេះដឹងសិនស្ពាយយកវិជ្ជាទៅអានឹងសំខាន់ចឹងអានឹងរឿងដើរបិណ្ឌបាតសុំឲ្យស្ពាយបាតក្នុងចីវរគឺនៅលើលោកគ្រូនឹងហើយមិនកំហុសរបស់ភិក្ខុសាមណេរនេះអត់ដឹងទេណាបានទេអ្នកណាអ្នកទទួលខុសត្រូវគឺអ្នកធំហ្នឹងហើយនៅទាំងអស់បើមិនចឹងចាំបាក់មានអ្នកធំចាំបាក់មានមេគុណអនុគុណចៅអធិការវត្តឬអីអាហ្នឹងឯអ្នកទទួលខុសត្រូវបង្ហាត់បង្រៀនជាពិសេសគឺឧបជាឧបជាអ្នកបំពោះហ្នឹងណាក្នុងពុទ្ធសាសនាសត្ថាប័នដែលខ្ពស់ជាងគេបំផុតកាលព្រះសម្មាសម្ពុទ្ធកនៅគឺឧបជាឧបជាជាឪទាំងអស់គ្នាបើញោមញាតអត់ដឹងទេដឹងតែឲ្យសម្ដេចព្រះសង្ឃរាជសង្ឃនាយកមន្ត្រីសង្ឃឲ្យជាធំទេនឹងព្រះមហាក្សត្រទេលោករៀបចំនោះតែព្រះពុទ្ធរៀបចំឧបជាជាកម្ពូលនៅក្នុងសង្ឃអេដាមលោកជំទាវញញមើលបាទអ្នកណាដែលមិនកូនរបស់ឧបជាណាណាដែលមិនសិស្សរបស់ឧបជាហ្នឹងបើសប្តាហ៍ថ្ងៃអាចមានណាឲ្យតម្លៃឧបជាទេឲ្យកន្លែងតែនេះរចនាសម្ព័ន្ធក្នុងរាជាគណៈដល់បានហើយហីឲ្យតម្លៃយ៉ាងណានឹងឧបជាហ្នឹងហើយជាស្ថាប័នដែលខ្ពស់បំផុតក្នុងពុទ្ធសាសនាសម័យដែលពុទ្ធលោកកងនៅហ្នឹងតែខ្លះអត់ស្គាល់ឧបជាផងបួសឬក៏ដើរបាត់នឹងតែណាតែមិនដែលចូលមកគ្រប់បាត់បាត់នេះនេះកិច្ចវត្តទី6ណាដែលមកចិត្តឧបជាទេទៅបាត់អានឹងគេហៅថាដើរឧបជាមានដើរកូនដើរសត្វដើរខុសពីសត្វដទៃទាំងអស់សត្វដទៃទៅវាមានសុទ្ធមានពងវាក្រាបភ្ញាក់ពងវាហ្នឹងរួចវាបណ្ដើវាចិញ្ចឹមមិនបាច់តែរក្សាតែដើរអត់ទេដល់ពេលពងឡើងទៅទៅក៏កាយរុងពងពងអស់រីដើរពងតែម្ដងទេប្រហែលតំបក៏ពងតែមួយពេលពងអស់ហើយកាយដីលុបដល់ចុះទៅបាត់តែលវីលវល់ក្នុងពងទេអាកូនពងដល់ពេលវិញ្ញាឡើងមានមេណាអ្នកក្រុងអ្នកក្រាបបណ្ដាអត់ញើឡើងក៏កាយរុងដីដែលមេបាត់អញ្ចេញអើតមកសត្វដើរតើអើតមកឃើញអីមុនគេថាម៉ែវាហើយណាឃើញសត្វមិនថាមិនម៉ែឃើញអីថាម៉ែវាមានអាណាទូមានព្រះដៅនេះលោកគ្រូឧបជាគេថាឧបជាដើរ បង្បួលលេងចោលអត់ទូមានព្រិនបដៅណាឧបជាដល់បញ្ញាហើយបង្កើតបុគ្គលលាមកប្រព្រឹត្តខុសផ្ដេបដាព្រោះអត់បានការទូលមានពីគ្រូឧបជាហ្នឹងអាហ្នឹងសូមជ្រាបចឹងហើយបិណ្ឌបាតមួយយ៉ាងបិណ្ឌបាតញោមគេដាក់បាយអើយហើយនៅទៅបិណ្ឌបាតញោមអើយអាត្មានោះខ្វះសភៅខ្វះអីបិណ្ឌបាតប្រាក់គេនឹងទៀតអើមានខ្លះថាញោមអើយអាត្មាត្រូវទទួលអាហារបិណ្ឌបាតប្រសង់មកពីណាពីណាត្រូវទទួលប្រមាណតុនឹងមួយតុថ្លៃប្រមាណអីប្រមាណហ្នឹងតម្រូវគេចឹងសុំគេថែមអាហ្នឹងទំនាស់ក្នុងវិន័យណាក្នុងវិន័យការទៅបិណ្ឌបាតគេឲ្យអីយកនឹងរបស់ណាដែលវាមិនទំនាស់នឹងធម៌វិន័យបញ្ញត្តិមកអាអត់មានចេញឈ្មោះថាញោមអើយអាត្មាចង់សន្លោះកកោអាត្មាចង់ត្រីញីត្រីឆ្អើអត់មានទេតើតថាញប្របាត់អត់បានទេគេឲ្យអីយកនឹងស្ងៀមស្ងៀមតែត្រង់អនុញ្ញាតភិក្ខុនោះមានជំងឺមានជំងឺអាចសុំចេញឈ្មោះបានថាញោមអាត្មានឹងវាមានរោគឆាន់អាហារបានទេเป็นបាតបបរញោមបើពេលវេលាឈឺលោកអនុញ្ញាតតែបើមិនឈឺអត់ទេអត់មានអនុញ្ញាតបានទេអានេះអញ្ចឹងនេះកណាប្រាប់ទេចុះឯងគេឲ្យបាយហើយទៅសុំប្រាក់គេថាខ្វះសភៅខ្វះអីអើជួនកាលវាមិនខ្វះទេទៅបោកគេហ្នឹងតែនេះទៅប្លន់គេមួយទៀតហើយមកត្រូវមានការអញ្ចឹងទេហើយក្នុងវិន័យចេញឈ្មោះសំបានត្រូវតែញោមឧបថៈគេបវរណាដោយឯកឧត្តមអភិបាលខេត្តវរណាបកណាម្ចាស់ខ្ញុំកណាសូមបវរណាបច្ច័យ4ប្រគុណម្ចាស់ខ្វះខាតបច្ច័យណាមួយសូមប្រាប់ខ្ញុំកណាខ្ញុំណានឹងឧបត្ថម្ភបើញោមញាតបវរណាអញ្ចឹងសំបានថាញោមអើយអាត្មាវាខ្វះសភៅខ្វះស្អីអីប្រាប់ទៅចេញមកបានតែសម្រាប់គេអ្នកបវរណាដូចអ្នកដតីខុសពីអ្នកបវរណាគឺញាតរបស់ខ្លួនសំបានញាតញោមយើងណាផ្ទាល់ស្ពូជពងសំបានអ្នកដតីទៅគេបវរណាអានេះអញ្ចឹងតែបានទេញោមណាឲ្យដឹងទាំងអស់គ្នាណាកុំឲ្យលោកថាអីចេះតែឲ្យទៅខុសទៅនៅកុំឲ្យទៅប្រគិនលោកមានអីអរិសថ្ងៃនេះមានអ្នកបួកោចហ្នឹងធ្វើកម្មវិធីបុណ្យនេះបុណ្យនោះទៅរែងគៀសគេលើតាំងក៏ខ្ញុំកណាអាត្មាទៅអបៃលិនហ្នឹងមានអាអ្នកខ្លែងបន្លំកោចធ្វើកម្មវិធីនោះដើររៃគេថានឹងវត្តវត្តអីចេះតែធ្វើអនុសង្ឃបច្ចៈមិនមេគន់ណាអវត្តបាហីហ្នឹងធ្វើអនុសង្ឃបច្ចរៈបាននិមន្តសម្ដេចព្រះព្រហ្មរតនមនីមកជាអធិបតីដល់រៃដឹងគេគេមានតែដឹងអីនោះដល់រួចទៅប្រសងវត្តលោកដឹងអូអាហ្នឹងមនុស្សខូចឃើញណាតែមនុស្សឆ្លៀតហ្នឹងអាត្រីងៀតឆ្លៀតពងហ្នឹងវិញចឹងប៉ាហ្នឹងប្រសក់ទេណាអេដាមអាហ្នឹងប្រយ័ត្នប្រយ័ត្នមានប្រសក់ខែលកោអើយពិបាកដល់ហើយពុទ្ធសាសនាសប្តាហ៍ថ្ងៃនេះវាពិបាកអានឹងរឿងពីបិណ្ឌបាតដល់បានហើយហីហ្នឹងដល់បិណ្ឌបាតណារឿងមួយយ៉ាងទៀតទៅបិណ្ឌបាតរុកទៅក្នុងទីផ្សារទីអីប្រជុំជនបរិស័ទចង្អៀតទៅជ្រៀតទាំងគេកណ្ដាលផ្សារកណ្ដាលផ្សារជាទីអកោចរវាអត់ត្រូវការចូលទៅរុកទៅបិណ្ឌហ្នឹងទេអានឹងអានទីដែលប្រពុតលោកហាមយើងមានដឹងសងៃទៅបិណ្ឌក្នុងផ្សារហ្នឹងច្រើនណាស់ណាអានេះសមឲ្យហាមបងណាមានគ្រប់តែខេត្តអីសៀមរាបក៏មានអីក៏មានការពារវាមិនឈ្នះព្រោះសប្តាហ៍ថ្ងៃនេះមានអាខ្លែងភេទបុះបន្លំអត់ឧបជាហ្នឹងបុះព្រៃហ្នឹងនៅសៀមរាបចាប់បានទាំងក្រុមទាំងក្រុមយកស្បង់ជាពោមកស្លៀកទៅក៏ដើរបិណ្ឌបាតដើររែងគេទៅជួតផ្ទះនៅទៀត